សិតប៊ីវខំផ្ដាច់គោឈើទម្លាក់ចូលទៅក្នុងចង្អូរនៃវាខ្សាច់មួយវាបានខំអូសទាញកំទេចឈើជញ្ជូនកំទេចថ្មប្រមូលដំភក់តែនៅទីនោះគ្មានខ្សែទឹកហូរនិងសັບនានាឡើយប៉ុន្តែវានៅតែសាងសង់ទាំងយប់ទាំងថ្ងៃដើម្បីពង្រឹងគ្រឹះនិងប៉ះប៉ូវចន្លោះប្រហោងថ្មិញរបស់វាត្រូវបានរិចរើក្រចកកស្រក់ឈាមវានឿយហត់រហូតដេកដួលលើគុំរដីអ្វីដែលសម្រាប់វាមិនមែនជាការងារធ្ងន់នោះទេប៉ុន្តែគឺភាពងឹតងល់របស់វាគ្រាន់តែធ្វើតាមបញ្ជានៃសែនរបស់វាទៅសាងសង់ទំនប់នៅកន្លែងដែលគ្មានទឹកសំបីតែមួយដំណោះកុំសើចចំអកថាវាល្ងងខ្លៅអីចូលក្រឡេកមើលខ្លួនឯងវិញទៅមើលថាស្កែនមេដៃទាន់ពេលវេលាបំពេញតម្រងបែបបត់ពេញដៃឆ្លើយតុកអ៊ីមែលមិនដាច់អ្នកដាច់យប់លើគម្រោងការងារដែលគ្មានតម្លៃអ្នករត់យ៉ាងលឿនស្លេកឆ្ពោះទៅរកផ្លូវតអ្នកញាត់ពេញដោយពាក្យអត់ប្រយោជន៍នៅក្នុងរបាយការណ៍ប្រចាំសប្តាហ៍អ្នកកំពុងកប់ខ្លួនឯងដោះស្រាយបញ្ហាក្នុងគំនររឿងរ៉ាវញ៉ៃញ៉ៃដែលគ្មានលទ្ធផលប្រយោជន៍អ្វីទាំងអស់អ្នកពូជចម្រាញ់កម្លាំងខ្លួនឯងរហូតអស់រលីងគ្រាន់តែដើម្បីដោះដូរមកវិញនៅអារម្មណ៍បំផន់ភ្នែកថាខ្លួនឯងកំពុងខិតខំប្រឹងប្រែងអ្វីដែលធ្វើឲ្យអ្នកខូចខាតបង់មិនមែនជាភាពខ្ជិលច្រអូសនោះទេប៉ុន្តែគឺភាពខ្វះខាតប្រឹងប្រែងដែលគ្មានទីបញ្ចប់នោះទៅវិញទេអ្នកប្រើប្រាស់ការរវល់នៃរាងកាយដែលវិលវល់ដូចកង់ឡានដើម្បីបិទបាំងភាពតច្រកនិងការគិតដែលកង់ជាប់នៃខួរក្បាលការធ្វើដែលដូចម៉ាស៊ីនមិនមែនជាការតស៊ូព្យាយាមនោះទេតែវាគឺជាការចាក់ថ្នាំសន្លប់បំផន់ខ្លួនឯងសាងសង់ទំនប់ទឹកនៅលើដីក្រៀមក្រោះគ្មានទឹកទោះបីជាសំណង់នោះមើលទៅអស្ចារ្យប៉ុណ្ណាក៏វានៅតែជាគំនរសម្រាប់មួយដុំដែលការខិតខំប្រឹងប្រែងបើមិនមើលទិសដៅទេគឺស្មើនឹងការរុញច្រានខ្លួនឯងឲ្យធ្លាក់តម្លៃកាន់តែលឿនចូលឈប់ធ្វើការងារឥតប្រយោជន៍ដែលនៅក្នុងដៃទៅទៀតទៅហើយក្រោកឈរឡើងដើម្បីសម្លឹងមើលផ្លូវខាងមុខបោះចោលដុំឈើដែលមិនមែនជាឈើពិតប្រាកដនោះចុះហើយទៅស្វែងរកទន្លេពិតប្រាកដវិញឲ្យតែអ្នករកឃើញប្រភពទឹកត្រឹមត្រូវរាល់ការកោសខ្វាយពុះពីរបស់អ្នកទើបមានតម្លៃពិតប្រាកដ